ពីរដ្ឋធានី Washington ខ្ញុំបាទហុំចម្រើនសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់វិទ្យុអស៊ីសេរីទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃពុធ3កើតខែស្រាប់ឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី7ខែសីហាគ្រិស្តសករាជ2024បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅសាឡាតោបដិសេធបណ្ដឹងសំនៅក្រៅឃុំរបស់អ្នកជំនាញផ្នែកកសិកម្មលោកមីណាអ្នកខ្លះមើលថាជ័យជំនះរបស់ពលរដ្ឋបង់ក្លាដេសក្នុងការទម្លាក់នាយករដ្ឋមន្ត្រីបង្ហាញថាអំណាចផ្ដាច់ការមិនឈ្នះកម្លាំងពលរដ្ឋក្រុមហ៊ុន OCIC ដែលល្បីឈ្មោះរំលោភដីធ្លីពលរដ្ឋតាក់ទុនវិនិយោគក្នុងគម្រោងព្រែកជីកហ្វូណននេះជោប្រវត្តិសកម្មជនបរិស្ថានកញ្ញាលងគុន្ធាដែលហ៊ានយកសេរីភាពបដូរនឹងការងារបរិស្ថានរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតបាទជាបន្តទៅនេះខ្ញុំបាទហុំចម្រើនសូមជូនព័ត៌មានពិស្ដាលោកអ្នកនាងជាទីមេត្រីសាឡាតោរាជធានីភ្នំពេញបដិសេធបណ្ដឹងសំនៅក្រៅឃុំរបស់អ្នកជំនាញកសិកម្មលោកនីណាក់ដោយទុកជាបានការដដែលពាក់ព័ន្ធបទបរិហាគេជាសាធារណៈនិងញុះញង់ឲ្យមានការរើសអើងមេធាវីការពារក្តីឲ្យលោកនីណាក់សោកស្ដាយដែលសាឡាអន្តរបដិសេធបណ្ដឹងសំនៅក្រៅឃុំដោយលោកថានេះគឺជាការដើរផ្ទុយទៅនឹងស្មារតីច្បាប់ដែលធានាថាជនត្រូវចោទមានសិទ្ធិនៅក្រៅឃុំបាទលោកទីនសាការីយ៉ារីកាព័រមីននេះប្រធានក្រុមរក្សាជំនុំជម្រះសាលាឧទ្ធរលោកគិរធីបានប្រកាសសាលដីកាបដិសេធបណ្ដឹងសំនៅក្រៅឃុំរបស់លោកនីណាក់ភ្លាមភ្លាមក្រោយពីបញ្ចប់សវនាការកាលពីថ្ងៃទី6សីហាលោកអះអាងថាសំណុំរឿងនេះទុកឲ្យតុលាការចាត់វិធានការតាមនីតិវិធីចំណែកឯសវនាការនេះពុំមានវត្តមានលោកនីណាក់នោះទេគឺមានតែមេធាវីការពារក្តីតែប៉ុណ្ណោះមេធាវីការពារក្តីលោកនីណាក់គឺលោកជួងជងីប្រាប់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី6សីហាថាសាលាអធិបតីបានសវនាការលើបណ្ដឹងសំណើក្រៅឃុំរបស់កូនក្តីរបស់លោកគឺលោកនីណាក់ក្រោយពីលោកបានដាក់ពាក្យបណ្ដឹងសំណើក្រៅឃុំកាលពីចុងខែកក្កដាលោកមេធាវីបន្តថាការសម្រេចរបស់ប្រធានក្រុមប្រឹក្សាជំនុំជម្រះបដិសេធបណ្ដឹងសំណើក្រៅឃុំនេះគឺជាការដើរផ្ទុយពីមាត្រា203នៃក្រមប្រំពន្ធសាឡាអូតូមិនបានពិចារណាពីមាត្រា203នៃក្រមនីតិវិធីប្រំពន្ធដែលនិយាយជាគោលការណ៍ជនត្រូវចោទត្រូវតែមានសេរីភាពហើយសាឡាអូតូគេថារក្សាលោកនីណាក់ទុកជូនតុលាការចាត់ការតាមនីតិវិធីដូចនេះហើយទើបមិនដោះលែងវិទ្យុអសិរ័យមិនអាចតតងណែនាំពាក្យសាឡាអូតូភ្នំពេញលោកខុនលៀងម៉េងដើម្បីសំសួរជំវិញនឹងរឿងនេះបានឡើយទេកាលពីថ្ងៃទី6សីហាតើតើនៅរឿងនេះមន្ត្រីជាន់ខ្ពស់សមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកយីសុកសានដែលចូលរួមស្ដាប់សវនាការដែលនោះសង្កេតឃើញថាសវនាការនេះពុំជជែកវែងញែកដែលដល់អ្វីនោះទេដែលគ្រាន់តែប្រធានក្រុមរក្សាជំនុំជម្រះស្លាវថោបានប្រកាសឈ្មោះលោកនីណាក់និងលើកឡើងពីសំណុំរឿងមួយចំនួនពាក់ព័ន្ធនឹងបទចោទបរិហាកេរ្តិ៍ជាសាធារណៈនិងបទញុះញង់ឲ្យមានការរើសអើងហើយក្រោយមកក៏ប្រកាសសម្រេចបដិសេធបណ្ដឹងសំណើក្រៅឃុំតែម្ដងលោកយីសុកសានសង្កេតឃើញថាកន្លងទៅតុលាការឃុំខ្លួនលោកនីណាក់ដើម្បីស៊ើបអង្កេតនិងបើកសវនាការក៏ប៉ុន្តែសវនាការនៅថ្ងៃទី6សីហានេះបែរជាមន្ត្រីពន្ធនាគារពុំដឹកលោកនីណាក់មកចូលរួមទៅវិញលោកបន្តថាការរកភស្តុតាងដាក់បន្ទុកលោកនីណាក់កន្លងមកតុលាការក៏ច្បាស់លាស់ដែរតែតុលាការយកសារបញ្ចេញមតិរបស់អ្នកដទៃនៅលើ Facebook លោកនីណាក់មកដាក់បន្ទុកដែលពុំសមទំនងទាល់តែសោះលោកបន្តថាតុលាការគួរតែពិចារណាហើយដោះលែងលោកនីណាក់ឲ្យមានសេរីភាពឡើងវិញភាគច្រើនយកខមមិនខមមិនគេថាឲ្យទេមិនមែនជាសម្ដីរបស់លោកនីណាក់ទេលោកនីណាក់គាត់និយាយទៅប្រកបនឹងដីលីប៉ុន្តែគាត់រាជញ្ញាគាត់ទៅខមមិនជាច្រើនឬមួយក៏ប្រធានក្រុមប្រឹក្សាជំនាន់ត្រឹមគាត់លើការដែលគេខមមិនជាច្រើននៅលើ Facebook របស់លោកនីណាក់ហ្នឹងយកមកបញ្ចោលនីណាក់ទៅវិញតែពិតមិនមែនជាសម្ដីផងនីណាក់ទេនេះយើងមើលការសង្កលមើលឃើញកាលពីថ្ងៃទី5ខែមករាចៅក្រមស៊ើបសួរស្លាដំបងរាជធានីភ្នំពេញលោកញឹមពិសាលបានឃុំខ្លួនអ្នកជំនាញកសិកម្មនិងជាអ្នកអត្ថាធិប្បាយពីបញ្ហាសង្គមលោកនីណាក់ដាក់ពន្ធនាគារព្រៃសរហើយក្រោយមកបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារត្រពាំង plong ក្នុងខេត្តត្បូងឃ្មុំក្បែរព្រំដែនវៀតណាមតុលាការបានចាប់ប្រកាន់លោកនីណាក់ពីបទបរិហាកេរ្តិ៍ជាសាធារណៈនិងញុះញង់ឲ្យមានការរើសអើងតាមបណ្ដឹងរបស់រដ្ឋមន្ត្រីក្រសួងការងារលោកហេងសួរពាក់ព័ន្ធនឹងការបញ្ចេញមតិរឿងកាត់ដី91ហិកតានៅខេត្តកំពតឲ្យទៅបកគលឈ្មោះហេងសួរកាលពីថ្ងៃទី29កក្កដាសហមេធាវីការពារក្តីលោកហេងសួររដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដោះបណ្ដាលវិជ្ជាជីវៈ
បានទាមទារសំណងជំងឺចិត្តពីលោកនីណាក់ចំនួន200លានរៀលឬជិត50ម៉ឺនដុល្លារអាមេរិកក្នុងសំណុំរឿងពាក់ព័ន្ធនឹងបទញុះញង់និងបរិហាកេរជាសាធារណៈនេះខ្ញុំម៉ាទីនសាការីយ៉ាអស៊ីស្រីប្រធានីវ៉ាស៊ីនតោនលោកអ្នកនាងជាទីមេត្រីងាកមកមើលបញ្ហារបស់ពលរដ្ឋមានដំណោះដីធ្លីនៅខេត្តស្ទឹងត្រែងវិញម្ដងប្រជាពលរដ្ឋរងគ្រោះដីធ្លីនៅខេត្តស្ទឹងត្រែងអះអាងថាអាជ្ញាធរខេត្តបានចាប់ខ្លួនពលរដ្ឋចំនួន4នាក់ដែលកំពុងមានវិវាទដីធ្លីជាមួយក្រុមហ៊ុន Green Sea Agriculture ដាក់ពន្ធនាគារដោយចោទពលរដ្ឋទាំងនោះថាបានកាប់ទន្ទ្រានដីព្រៃរបស់រដ្ឋដោយខុសច្បាប់មន្ត្រីសង្គមស៊ីវិលយល់ឃើញថាអាជ្ញាធរគួរតែរកដំណោះស្រាយតាមសន្តិវិធីបាទលោកយ៉ងច័ន្ទតារារាយការណ៍អំពីរឿងនេះប្រជាពលរដ្ឋដែលកំពុងមានវិវាទដីធ្លីជាមួយក្រុមហ៊ុន Green Sea Agriculture ស្ថិតនៅក្នុងឃុំអូស្វាយស្រុកបូរីអូស្វាយសានជ័យខេត្តស្ទឹងត្រែងអះអាងថាអាជ្ញាធរខេត្តស្ទឹងត្រែងបានចាប់ខ្លួនពលរដ្ឋចំនួន4នាក់យកទៅដាក់ពន្ធនាគារដោយចោទប្រកាន់ពួកគាត់ថាបានកាប់ទន្ទ្រានដីព្រៃដោយខុសច្បាប់អ្នកភូមិអះអាងថាប្រជាពលរដ្ឋទាំង4នាក់នោះធ្លាប់ប្រមូលប្រជាពលរដ្ឋនៅក្នុងភូមិដែលមានវិវាទដីធ្លីជាមួយនឹងក្រុមហ៊ុនចំនួនជិត 1,000 គ្រួសារចេញតវ៉ានិងស្នើអាជ្ញាធរពាក់ព័ន្ធកាត់ឈើដីធ្លីរបស់ប្រជាពលរដ្ឋចេញពីគម្រោងក្រុមហ៊ុនចិនវិនិយោគដើម្បីទុកឲ្យប្រជាពលរដ្ឋបានអាស្រ័យផលចិញ្ចឹមជីវិតតទៅទៀតតំណាងប្រជាពលរដ្ឋមួយរូបដែលសុំមិនបញ្ចេញឈ្មោះព្រោះបារម្ភពីសុវត្ថិភាពអះអាងប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី6សីហាថាអាជ្ញាធរខេត្តស្ទឹងត្រែងបានចោទចាប់ប្រជាពលរដ្ឋចំនួន4នាក់កាលពីថ្ងៃទី22ខែកក្កដាដោយចោទអ្នកទាំងនោះថាបានចូលទៅកាប់ទន្ទ្រានដីព្រៃដោយខុសច្បាប់លោកបន្ថែមថាកន្លងទៅអ្នកទាំង4ធ្លាប់ស្នើឲ្យអាជ្ញាធរពាក់ព័ន្ធជួយកាត់ឈើដីធ្លីនិងដីអាស្រ័យផលទុកឲ្យប្រជាពលរដ្ឋដាំដំណាំកសិកម្មសម្រាប់ចិញ្ចឹមជីវិតតទៅទៀតលោកថាក្រោយពីចាប់ខ្លួនពលរដ្ឋចំនួន4នាក់នោះរួចមកអាជ្ញាធរបានសន្យាចុះដោះស្រាយបញ្ហាដីធ្លីឲ្យប្រជាពលរដ្ឋនៅថ្ងៃទី8និងទី9សីហាព្រមទាំងដោះលែងពលរដ្ឋទាំង4នាក់នោះមកវិញតាមចាប់បានគេក្រៅហើយតវ៉ាហ្នឹងគេដាក់រុះរើរុះរើវាមិនបានអញ្ចឹងទៅគោគេខឹងណាស់ហ្នឹងផងគេចោទប្រកាន់អារឿងហ្នឹងផងគេចាប់ទៅវាគេទៅអារឿងអញ្ចឹងមកណាគេនិយាយធំហូទៅជាប់ពន្ធនាគារទៀតអារឿងអញ្ចឹងអញ្ចឹងអូបាទគាត់ស្គាល់ថាស្វ័យផលដោយ10ម៉ែត្រនឹងចន្ទុំដោយ10ម៉ែត្រនឹងយកគ្នាទៅដាក់គុកហ្នឹងអូពីយ៉ាងគេចាប់គ្នាដល់ពីយ៉ាងពួកជឿគាត់ខ្លាចគាត់ចាប់ប្រចាំមនុស្សយកទៅលេងអត់មានកំហុសឲ្យលេងគាត់យើងយើងចាប់ចាប់ទៅហើយបានដាក់កំហុសឲ្យយើងសញ្ញារបស់ពលរដ្ឋមួយរូបដែលត្រូវបានអាជ្ញាធរចាប់ខ្លួនឈ្មោះម៉ាបធូគឺលោកស្រីម៉ាប្រានឲ្យដឹងថាប្អូនរបស់លោកស្រីនិងពលរដ្ឋចំនួន3នាក់ទៀតពួកគាត់មិនបានកាប់ទន្ទ្រានដីព្រៃដោយទៅនឹងការចោទប្រកាន់របស់អាជ្ញាធរឡើយលោកស្រីចាត់តុការចាប់ខ្លួនប្អូនរបស់លោកស្រីនិងពលរដ្ឋ3នាក់ទៀតថាជារឿងអយុត្តិធម៌លោកស្រីអំពាវនាវឲ្យអាជ្ញាធរដោះលែងពួកគាត់ត្រឡប់មកវិញពីព្រោះពួកគាត់គ្មានកំហុសឡើយឲ្យបងបងទាំងអស់គ្នានឹងជួយរយយុត្តិធម៌ឲ្យប្អូនខ្ញុំផងអ្នកដែលគេលក់ដីច្រើនគេនៅស្ទះតែប្អូនខ្ញុំអត់លក់សំបីតែម្ដុំផងយកប្អូនខ្ញុំចូលពន្ធនាគារអញ្ចឹងណាបងខ្ញុំសំណុំពូហ្នឹងប្រជាពលរដ្ឋដែលអាជ្ញាធរខេត្តស្ទឹងត្រែងចាប់ខ្លួនកាលពីថ្ងៃទី22កក្កដារួមមានឈ្មោះយុនស្រឿនម៉ាន់ធូនៅណាល់និងនីច័ន្ទតុលាការបានចោទប្រកាន់អ្នកទាំង4ពីបទកាប់ទន្ទ្រានដីព្រៃដោយខុសច្បាប់ហើយបច្ចុប្បន្នកំពុងឃុំខ្លួនពួកគេនៅពន្ធនាគារខេត្តស្ទឹងត្រែងវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់ដើម្បីសាកសួរអំពីរឿងនេះបានទេនៅថ្ងៃទី6ខែសីហាកាលពីថ្ងៃទី7មិថុនាកន្លងទៅមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តស្ទឹងត្រែងបានចេញសេចក្តីជូនដំណឹងនិងដាក់កំហិតឲ្យប្រជាពលរដ្ឋចំនួន5ភូមិស្ថិតនៅក្នុងស្រុកសៀមប៉ាងនិងស្រុកបូរីអូស្វាយសានជ័យខេត្តស្ទឹងត្រែងត្រូវរុះរើផ្ទះសម្បែងចេញពីដីដែលរដ្ឋាភិបាលផ្ដល់សម្បត្តិសេដ្ឋកិច្ចឲ្យទៅក្រុមហ៊ុនឯកជនវិនិយោគនៅត្រឹមថ្ងៃទី30មិថុនាដែលរដ្ឋបានចុះបញ្ជីសម្គាល់បានកម្មសិទ្ធិឬហៅថាប្លង់រឹងឲ្យទៅក្រុមហ៊ុនឯកជនលើផ្ទៃដីជិត 30,000 ហិកតាស្ថិតនៅក្នុងស្រុកសៀមប៉ាងនិងស្រុកបូរីអូស្វាយសានជ័យខេត្តស្ទឹងត្រែងមន្ទីរកសិកម្មខេត្តស្ទឹងត្រែងបញ្ជាក់ទៀតថាប្រសិនបើពលរដ្ឋមិនព្រមរុះរើទេអាជ្ញាធរនឹងចាត់វិធានការក្តៅលើពីនេះទៅទៀតអាជ្ញាធរបានចោទប្រកាន់ប្រជាពលរដ្ឋទាំង5ភូមិនោះថាបានចូលទៅកាន់កាប់ដីកម្មសិទ្ធិរបស់រដ្ឋដែលបានជួលឲ្យទីក្រុមហ៊ុនឯកជនធ្វើការវិនិយោគរយៈពេលវែងក៏ប៉ុន្តែអាជ្ញាធរមិនបានបង្ហាញឈ្មោះក្រុមហ៊ុននោះទេតែទន្ទឹមនឹងបញ្ហានេះអនុប្រធានផ្នែកសិទ្ធិមនុស្សដីធ្លីនិងធនធានធម្មជាតិនៃសមាគមការពារសិទ្ធិមនុស្សអាត6លោកយិនមេងលីមានប្រសាសន៍ថាអាជ្ញាធរត្រូវតែចោះត្រួតពិនិត្យជាក់ស្ដែងទៅលើប្រជាពលរដ្ឋទាំងអស់នោះនិងត្រូវរកដំណោះស្រាយដោយសន្តិវិធីលោកថាការចាប់ខ្លួនពលរដ្ឋដាក់ពន្ធនាគារអំពីបញ្ហាទំនាស់ដីធ្លីនោះមិនមែនជាដំណោះស្រាយល្អឡើយ
អញ្ញាធិជាមួយនឹងប្រជាប្រដ្ឋអញ្ចឹងអញ្ញាធិក៏បីតែស្វែងរកដំណោះស្រាយផ្សេងដោយសន្តិវិធីត្រូវធ្វើការស្រាវជ្រាវទៅលើការកាន់កាប់ជាក់ស្ដែងរបស់ពួកគាត់ដំណាំអ្វីខ្លះដែលពួកគាត់ហ្នឹងវាទើបជាមធ្យោបាយដោះស្រាយដោយសន្តិវិធីកាលណាយើងធ្វើការគម្រាមកំហែងពួកគាត់ហ្នឹងវាមិនមែនជាមធ្យោបាយល្អទេកន្លងទៅប្រជាប្រដ្ឋចំនួន7000គ្រួសារមកពីភូមិចំនួន5ក្នុងនោះមានភូមិកញ្ជាញគោកកញ្ជាញទឹកសំរោងដែលស្ថិតនៅក្នុងឃុំស្រែសម្បូរស្រុកសៀមប៉ាងនិងភូមិណាអូងនិងរដ្ឋាភិបាលសានជ័យ1នៅក្នុងឃុំអូស្វាយស្រុកបរិយអូស្វាយសានជ័យខេត្តស្ទឹងត្រែងធ្លាប់ស្នើទៅរដ្ឋាភិបាលឲ្យជួយរកដំណោះស្រាយនិងកាត់ឈឿនដីទុកឲ្យប្រជាប្រដ្ឋបានអាស្រ័យផលសម្រាប់ប្រកបរបរចិញ្ចឹមជីវិតទៅថ្ងៃមុខអញ្ញាធិបបានសន្យាដោះស្រាយបញ្ហាដីធ្លីឲ្យប្រជាពលរដ្ឋទាំងអស់នោះក៏ប៉ុន្តែរហូតមកដល់ពេលបច្ចុប្បន្ននេះអញ្ញាធិបនៅមិនទាន់មានដំណោះស្រាយនោះទេក៏ប៉ុន្តែថែមទាំងចាប់ខ្លួនពលរដ្ឋដាក់ពន្ធនាគារថែមទៅទៀតខ្ញុំយ៉ងច័ន្ទដារ៉ាវឺតឈូអាស៊ីសេរីវ៉ាស៊ីនតោនលោកអ្នកនាងជាទីមេត្រីកញ្ញាលងគុន្ធាគឺជាសកម្មជនចលនាមេដាធម្មជាតិវ័យក្មេងមួយរូបក្នុងចំណោមស្ត្រីវ័យក្មេងជាច្រើនអ្នកដែលកំពុងជាប់ឃុំនៅពន្ធនាគារថ្មីត្បិតកញ្ញាជាសកម្មជនបរិស្ថានក្តីក៏កញ្ញាមានក្តីស្រមៃមួយគឺចង់បញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រផ្នែកច្បាប់របស់នាងប៉ុន្តែបំណងនេះនាងនៅមិនទាន់បានសម្រេចនៅឡើយទេគឺដោយសារតែអាជ្ញាធរបានចាប់ខ្លួននាងដាក់ពន្ធនាគារជាលើកទី2កាលពីថ្ងៃទី2ខែកក្កដាពីបទរួមគំនិតក្បត់បាទលោកនាងនឹងបានស្ដាប់ព័ត៌មាននេះពិស្ដានាពេលបន្តិចទៀតលោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតអះអាងថាខេត្តព្រះសីហនុមិនបានបាត់បង់អធិបតេយ្យឬត្រូវបរទេសត្រួតត្រាដោយសារតែមានលំហូរទុនវិនិយោគរបស់បរទេសជាពិសេសជនជាតិចិនច្រើនលើសលប់នោះទេផ្ទុយទៅវិញអ្នកវិភាគមើលឃើញថាក្រុងព្រះសីហនុបច្ចុប្បន្នក្រោមការត្រួតត្រារបស់ជនជាតិចិនតាមបែបសម័យទំនើបព្រោះអាជីវកម្មនិងការវិនិយោគទាំងខុសច្បាប់និងស្របច្បាប់នៅក្នុងខេត្តនេះភាគច្រើនក្តោបក្តាប់ដោយអ្នកជំនួញចិនបាទអ្នកស្រីសុជីវីរាយការណ៍អំពីរឿងនេះថ្លែងក្នុងវេទិកាប្រគល់សញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យពុទ្ធិសាសនៅថ្ងៃទី6ខែសីហាលោកហ៊ុនម៉ាណែតអះអាងថារដ្ឋាភិបាលរបស់លោកមិនបណ្តោយឲ្យខេត្តព្រះសីហនុធ្លាក់ក្នុងការគ្រប់គ្រងរបស់ជនបរទេសតាមរយៈការចូលមកវិនិយោគដោយការចោទប្រកាន់ទេលោកហ៊ុនម៉ាណែតអះអាងទៀតថាមន្ត្រីក្រោមអាវាសរបស់លោកមានសមត្ថភាពគ្រប់គ្រងនិងចេះបែងចែកខុសត្រូវហើយរដ្ឋាភិបាលរបស់លោកកំពុងបន្តយុទ្ធសាស្ត្រអភិវឌ្ឍខេត្តតំបន់ជាប់មាត់សមុទ្រឲ្យក្លាយជាទីក្រុងរណបថ្មីអញ្ចឹងខ្ញុំអរគុណប្រទេសមួយដែលមកប្រាប់ខ្ញុំថាប្រទេសមួយកុំឲ្យទុកចិត្តប្រទេសមួយទៀតព្រោះគេចង់បានកន្លែងហ្នឹងតាមរយៈការធ្វើសកម្មភាពនៅកំពង់សោមឥឡូវមកដល់ម៉ោងនេះកំពង់សោមបាត់អធិបតេយ្យភាពបងប្អូនទៅកំពង់សោមសុំវីសាអត់ទេមិនត្រឹមតែប្រប៉ុណ្្នឹងទេយើងបានដាក់គោលនយោបាយតិចទៀតប្រកាសនៅគោលនយោបាយយើងធ្វើ5ឆ្នាំហើយដើម្បីពង្រឹងខេត្តជាប់សមុទ្ររបស់យើងជាសក្តានុពលជាក្របពេជ្ររបស់កម្ពុជាមិនមែនក្របពេជ្ររបស់ប្រទេសគេទេយើងពង្រឹងខ្លួនឯងយើងម្ចាស់ការខ្លួនឯងតែទោះជាយ៉ាងណាអ្នកខ្លាំមើលលើកឡើងថារដ្ឋាភិបាលកម្ពុជាដែលគ្រប់គ្រងតាំងពីជំនាន់លោកហ៊ុនសែនក៏ដល់កូននេះហាក់ពុំមានសមត្ថភាពអភិវឌ្ឍខេត្តព្រះសីហនុដោយខ្លួនឯងទេក្រៅពីពឹងផ្អែកនឹងហើមអ្នកជំនួញចិនដោយបើកចំហជើងមេឃអនុញ្ញាតឲ្យជនជាតិចិនមួយចំនួនចូលមករកស៊ីនិងបើកបនលបែងកាស៊ីណូនៅក្នុងខេត្តនេះដោយសេរីអ្នកអត្ថាធិប្បាយនយោបាយលោកកឹមសុខរីគុណថាលោកហ៊ុនម៉ាណែតហាក់មិនទាន់យល់អំពីការគ្រប់គ្រងអធិបតេយ្យតាមបែបសម័យទំនើបនេះឡើយលោកបន្តថាក្រុងព្រះសីហនុហាក់ខ្លាចជាទីក្រុងចិនហើយលើសពីនេះក៏មានជនជាតិចិនមួយចំនួនបង្កចលាចលនិងអសន្តិសុខតាមទំនឹងចិត្តបន្ថែមពីនេះលោកបញ្ជាក់ថាការដែលរដ្ឋាភិបាលមិនអើពើទប់ស្កាត់ការវិនិយោគអាជីវកម្មរបស់ជនបរទេសក្នុងទំហំទឹកប្រាក់ច្រើនលើសលប់ទេវាក៏អាចបង្កផលប៉ះពាល់ដល់សិទ្ធិស្វ័យសម្រេចរបស់ពលរដ្ឋជាម្ចាស់ស្រុកដែរការដាក់កងទ័ពក្នុងទឹកដីយើងឬក៏ការប្រើកម្លាំងកងទ័ពវាយកទឹកដីយើងការរំកិលព្រំដែនយកទឹកដីយើងគ្រប់គ្រងដែនសមុទ្រយើងគឺជាការរំលោភអធិបតេយ្យភាពជាក់ស្ដែងក៏ប៉ុន្តែត្រូវប្រយ័ត្នមួយទៀតកាន់តែគ្រោះថ្នាក់ជាងនឹងគឺការបង្ហូរជនជាតិគេចូលទៅក្នុងប្រទេសរបស់យើងតាមវិធីជំនួញអុក្រិតកម្មពុករលួយដូច្នេះថ្ងៃក្រោយគេអាចបង្វិលអធិបតេយ្យភាពជាតិយើងតាមគេចង់បានហើយផែនការយុទ្ធសាស្ត្រអភិវឌ្ឍតំបន់ជាប់មាត់សមុទ្រដូចជាខេត្តព្រះសីហនុកោះកុងកំពតនិងខេត្តកែបឲ្យក្លាយជាតំបន់ក្រុងរណបថ្មីត្រូវបានអាជ្ញាធរអនុវត្តកាលពីអំឡុងឆ្នាំ2010ដែលមានអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនជាមេគំនិតលោកហ៊ុនសែនប្រកាសបើកចំហជើងមេឃឲ្យអ្នកជំនួញចិនចូលមកវិនិយោគនៅក្នុងខេត្តជាប់មាត់សមុទ្រជាបន្តបន្ទាប់ពិសេសខេត្តព្រះសីហនុក្នុងនោះរួមមានជាអាតផ្នែកសន្តិការបនលបែងប្រលានយន្តហោះប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធនិងសំណង់អាគារជាដើម
ហើយជាមួយគ្នានោះបន្តិចម្ដងបន្តិចម្ដងជនជាតិចិនមួយចំនួនក៏បានបង្រីកអាជីវកម្មខ្នាតតូចតូចដែលធ្វើឲ្យប៉ះពាល់មុខរបររបស់ពលរដ្ឋនៅក្នុងខេត្តព្រះសីហនុនេះដែរទន្ទឹមគ្នានេះក៏មានសេចក្តីរាយការណ៍ជាបន្តបន្ទាប់ថានៅតាមអាគារឬសន្តាគារមួយចំនួនដែលគ្រប់គ្រងដោយអ្នកចំនួនចិននៅក្នុងខេត្តនេះរងការចោទប្រកាន់ថាពាក់ព័ន្ធនឹងមុខចំនួនខុសច្បាប់ដូចជាការចាប់បង្ខាំងនិងជួញដូរមនុស្សជាដើមលើសពីនេះជាញឹកញយជនជាតិចិនមួយចំនួននៅក្នុងខេត្តនេះបានធ្វើសកម្មភាពកាប់ចាក់បាញ់បោះតាមទីសាធារណៈដោយសេរីដោយពុំខ្លាចញញើតនឹងអាជ្ញាធរនិងច្បាប់កម្ពុជាឡើយជាងនេះទៅទៀតរដ្ឋាភិបាលកម្ពុជាក៏រងការចោទប្រកាន់ថាបានចុះកិច្ចព្រមព្រៀងដោយសម្ងាត់ជាមួយរដ្ឋាភិបាលចិនកាលពីឆ្នាំ2019ដោយអនុញ្ញាតឲ្យយោធាចិនសាងសង់និងឈរជើងនៅមូលដ្ឋានទ័ពជើងទឹករៀមនៅក្នុងខេត្តនេះដែលផ្ទុយពីរដ្ឋធម្មនុញ្ញកម្ពុជាអ្នកខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីដំណើរគ្នានឹងស្ដាប់ការផ្សាយវិទ្យុអាស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube និង Telegram លោកអ្នកនាងក៏អាចស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីតាមរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈប៉ុស12.14 MHz ស្មើនឹងកម្ពស់ 25m និងប៉ុស13.71 MHz ស្មើនឹងកម្ពស់ 22m ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈប៉ុស 9.33 MHz ស្មើនឹងកម្ពស់ 32m ប៉ុស 11.88 MHz ស្មើនឹងកម្ពស់ 25m និងប៉ុស 12.15 MHz ស្មើនឹងកម្ពស់ 25m សូមអរគុណលោកអ្នកនាងជាទីមេត្រីងាកមកមើលការរិះគន់របស់ជនជាតិដើមភាគតិចវិញម្ដងជនជាតិដើមភាគតិចថារដ្ឋាភិបាលនៅមិនទាន់ការពារប្រពៃណីរបស់ពួកគេបាននៅឡើយទេដោយសារតែរដ្ឋាភិបាលនៅមិនទាន់ចេញគោលនយោបាយជាក់លាក់ក្នុងការចុះបញ្ជីដីសមូហភាពជនជាតិដើមភាគតិចគណៈជនជាតិដើមភាគតិចជាច្រើនខ្លាចជាជនរងគ្រោះដោយសារការកាត់ដីរបស់ពួកគេឲ្យអ្នកមានលុយនិងមានអំណាចអ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះការលើកឡើងរបស់ជនជាតិដើមភាគតិចនេះក្រោយនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតបានចេញសារលិខិតនៅថ្ងៃទី6ខែសីហាដោយកំណត់យកថ្ងៃទី9ខែសីហាដែលជាទិវាអន្តរជាតិជនជាតិដើមភាគតិចពិភពលោកដើម្បីផ្សព្វផ្សាយអំពីប្រពៃណីទំនៀមទម្លាប់ស្វែងយល់អំពីជីវភាពរស់នៅរបស់ជនជាតិដើមភាគតិចនិងដើម្បីការពារអភិរក្សវប្បធម៌ទំនៀមទម្លាប់ប្រពៃណីជំនឿនិងភាសារបស់ជនជាតិដើមភាគតិចសារលិខិតដដែលបានដឹងថានៅកម្ពុជាមានជនជាតិដើមភាគតិចជាង 1% នៃចំនួនប្រជាពលរដ្ឋសរុបរួមមានគួយតំពួនក្រឹងចារាយភ្នំកាវ៉ាត់ស្បៀងក្រោលមើលកញ្ចក់ពណ៌ជងស៊ួយហើយនឹងជនជាតិដើមភាគតិចមួយចំនួនផ្សេងទៀតលិខិតដដែលបានដឹងថារដ្ឋាភិបាលគោរពនឹងការពារសិទ្ធិជនជាតិដើមភាគតិចដោយតែមានចែងក្នុងរដ្ឋធម្មនុញ្ញហើយរដ្ឋាភិបាលក៏បានដាក់ចេញគោលនយោបាយជាតិស្ដីពីការអភិវឌ្ឍជនជាតិដើមភាគតិចក្នុងការចុះបញ្ជីដីសហគមន៍ជនជាតិដើមភាគតិចដើម្បីការពារនិងអភិរក្សវប្បធម៌ទំនៀមទម្លាប់ប្រពៃណីជំនឿនិងភាសាព្រមទាំងលើកស្ទួយជីវភាពរស់នៅរបស់ជនជាតិដើមភាគតិចជាដើមអ្នកសម្របសម្រួលបណ្ដាញជនជាតិដើមភាគតិចនៅខេត្តមណ្ឌលគិរីលោកស្រីផ្លឹកភិរមលើកឡើងថាលោកស្រីគាំទ្រចំពោះការលើកឡើងរបស់រដ្ឋាភិបាលឲ្យប្រសិនបរដ្ឋាភិបាលថ្មីអាចអនុវត្តបានពិតប្រាកដមែនលោកស្រីបន្តថាមកដល់ពេលនេះមានសហគមន៍ជនជាដើមភាគតិចភាគច្រើននៅមិនទាន់បានទទួលសិទ្ធិកាន់កាប់ដីសមូហភាពនៅឡើយទេហើយរដ្ឋាភិបាលកន្លងមកក៏បានកាត់ដីជនជាដើមភាគតិចឲ្យទៅក្រុមអ្នកមានលុយមានអំណាចលោកស្រីផ្លឹកភិរមបន្ថែមថានៅក្រោយដែលក្រុមអ្នកមានលុយមានអំណាចបានទទួលដីជនជាដើមភាគតិចហើយលោកស្រីថាពួកគេក៏បានកាប់បំផ្លាញព្រៃឈើកន្លែងកប់សពនឹងប្តឹងជនជាតិដើមភាគតិចឲ្យជាប់ពន្ធនាគារដោយសារតែការតវ៉ាដីខ្លួនឯងទៀតផងវាមិនសូវល្អទេកន្លងទៅដីជនជាតិដើមភាគតិចមួយចំនួនដែលដីអរិយដីអីត្រូវបានរំលោភពីអ្នកមានអំណាចឬក៏ខិតខិតជាមួយរបស់អាជ្ញាធរអញ្ចឹងធ្វើឲ្យបាត់បង់ដីអរិយដីកັບសពរបស់នឹងវាជាដីប្រភេទនៃជនជាតិដើមភាគតិចហួចមួយចំនួនទៀតក៏ធ្វើឲ្យជនជាតិដើមភាគតិចបាត់បង់ព្រៃឈើដីធ្លីដែលពួកគាត់ស្រេចផលទាំងការពលចំណឹងចំពោះភាសាយើងឃើញថាភាសាជនជាតិដើមភាគតិចនៅតែប្រើភាសាហ្នឹងប៉ុន្តែគាត់ថារីករាយបាទដូចជាមិនសូវជាអើពើសម្រាប់ធ្វើឲ្យជនជាតិដើមភាគតិចឬក៏ធ្វើឲ្យភាសារបស់ជនជាតិដើមភាគតិចកាន់តែរស់រវើកឬក៏អាចប្រើប្រាស់ឲ្យវាយូរអង្វែង
វជ្ជសិស្រីមិនអាចសុំការឆ្លើយតបរឿងនេះពីប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនបូណានិងអ្នកនាំពាក្យនាយករដ្ឋមន្ត្រីលោកមាសសុផាន់បាននៅឡើយទេនៅថ្ងៃទី6ខែសីហាចំណែកឯប្រធានអង្គការជនជាតិដើមភាគតិចនៅកម្ពុជាអ្នកស្រីយុនម៉ាណេមានប្រសាសន៍ថារដ្ឋាភិបាលនៅមិនទាន់មានកញ្ចប់ថវិកាជាក់លាក់ក្នុងការអភិវឌ្ឍសហគមន៍ជនជាតិដើមភាគតិចនៅឡើយទេហើយជាក់ស្ដែងការចុះបញ្ជីដីសហគមន៍ជនជាតិដើមភាគតិចមានត្រឹមតែ43សហគមន៍ក្នុងចំណោម455សហគមន៍ប៉ុណ្ណោះកន្លងមករដ្ឋាភិបាលបានកាត់ដីសហគមន៍ជនជាតិដើមភាគតិចទៅឲ្យក្រុមអ្នកមានលុយមានអំណាចហើយពួកគេក៏បានបណ្ដឹងចេញនិងប្តឹងជនជាតិដើមភាគតិចឲ្យជាប់ពន្ធនាគារជាច្រើនករណីជាក់ស្ដែងគឺជនជាតិដើមភាគតិចគួយ4នាក់បានចូលខ្លួនឆ្លើយបំភ្លឺនៅឯតុលាការខេត្តព្រះវិហារតាមការកោះហៅរបស់អัยការអមសាលាដំបងខេត្តនេះកាលពីខែកុម្ភៈក្រោយដែលពួកគាត់ហ៊ានដឹកនាំជនជាតិដើមភាគតិចគួយប្រមាណ100នាក់បានចោះឃាត់គ្រឿងចក្ររបស់អាមេរិកាក្រុមហ៊ុនចិនដោយសារតែក្រុមហ៊ុននេះមិនឲ្យប្រើប្រាស់ដីធ្លីរបស់ខ្លួនតាំងតែពីដូនតារៀងមកចា៎នាងខ្ញុំមកសុធានីវិទ្យុអសីស្រីប្រធានាធិបតី Washington លោកអ្នកនាងជាទីមេត្រីចំណែកចំណាប់អារម្មណ៍របស់អ្នកតាមដានស្ថានភាពចំពោះការធ្វើបាតកម្មនៅឯប្រទេសបង់ក្លាដេសវិញអ្នកខ្លាំមើលលើកឡើងថាជ័យជំនះរបស់ពលរដ្ឋបង់ក្លាដេសក្នុងការទម្លាក់នាយករដ្ឋមន្ត្រីចេញពីអំណាចឆ្លុះបញ្ចាំងឲ្យឃើញថាអំណាចផ្ដាច់ការមិនអាចឈ្នះកម្លាំងប្រជាពលរដ្ឋឡើយពួកគាត់យល់ថាអ្នកកាន់អំណាចស្រុកខ្មែរល្មមដល់ពេលដោះស្រាយវិបត្តិនយោបាយដោយងាកទៅដើរតាមគន្លងប្រជាធិបតេយ្យនឹងការគោរពសិទ្ធិមនុស្សប្រសិនបើមិនចង់ឲ្យពលរដ្ឋខ្មែរទាញទម្លាក់ចេញពីអំណាចដូចនៅប្រទេសបង់ក្លាដេសបានលោកថាថៃរីកាព័ត៌មាននេះបាតុកម្មរបស់ក្រុមនិស្សិតនិងពលរដ្ឋបង់ក្លាដេសរហូតធ្វើឲ្យនាយករដ្ឋមន្ត្រីដែលកាន់អំណាចបែបផ្ដាច់ការនិងបកពួកនិយមបង្ខំចិត្តលាលែងពីអំណាចនិងរត់ភៀសខ្លួននោះបានក្លាយជាប្រធានបទមួយដែលអ្នកតាមដានស្ថានភាពកម្ពុជាជជែកវែកញែកនិងប្រៀបធៀបជាមួយប្រទេសកម្ពុជាក្រោមការត្រួតត្រាដោយរដ្ឋាភិបាលរបស់ត្រកូលហ៊ុនពួកគាត់យល់ថាលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតដែលកំពុងដឹកនាំប្រទេសតាមបែបផ្ដាច់ការនិងគ្រួសារនិយមគូស្នាប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញដើម្បីកុំឲ្យបាត់បង់អំណាចនិងត្រូវរត់ភៀសខ្លួនយ៉ាងឯកោដោយនាយករដ្ឋមន្ត្រីបង់ក្លាដេសអ្នកស្រីសេកហាស៊ីណាទីប្រឹក្សាជាន់ខ្ពស់នៃអង្គការសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសលោកជាចន្ទថោងជឿជាក់ថាករណីកើតឡើងនៅប្រទេសបង់ក្លាដេសនេះប្រកាសជាធ្វើឲ្យរដ្ឋាភិបាលរបស់ត្រកូលហ៊ុនរសើបខ្លាំងដូច្នេះហើយទើបលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតតែងកំញាញកម្លាំងផ្ទៃក្នុងព្រមទាំងប្រមាណពីការចាប់ដាក់គុកនិងបង្ក្រាបបង្ហូរឈាមប្រសិនបើពលរដ្ឋងើបឡើងតវ៉ាប្រឆាំងរឿងអយុត្តិធម៌សង្គមនិងរឿងដាក់បញ្ចូលខេត្តខ្មែរចំនួន4អភិវឌ្ឍរួមគ្នាជាមួយវៀតណាមលោកជាចន្ទថោងថ្លែងក្នុងលក្ខខណ្ឌសម្មិនបញ្ចេញសម្លេងថាគ្រប់មេដឹកនាំផ្ដាច់ការនៅលើពិភពលោកបើទោះបីជាពូកែឃោសនាបោកប្រជាពលរដ្ឋនិងប្រអំណាចខូចខើបែបណាក្តីក៏ចង់បញ្ចប់តែងត្រូវប្រជាពលរដ្ឋបណ្ដឹងចេញពីអំណាចយ៉ាងវេទនានិងឯកោបំផុតដោយពួកគេមិនអាចកាន់អំណាចបានសក់រហូតឡើយចំណែកប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិប្រចាំប្រទេសអូស្ត្រាលីលោកអ៊ិនហេមរ៉ាវិញលោកសង្កេតឃើញថាជាទូទៅមេដឹកនាំផ្ដាច់ការតែងក្រាញអំណាចរហូតទាល់តែប្រជាពលរដ្ឋរួមគ្នាទាញទម្លាក់លោកជំរុញឲ្យរដ្ឋាភិបាលរបស់ត្រកូលហ៊ុនដោះស្រាយបញ្ហាអយុត្តិធម៌សង្គមលុបបំបាត់អំពើពុករលួយស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញបើពំនោះទេមេដឹកនាំក្រុងភ្នំពេញនឹងមានជោគវាសនាមិនខុសពីមេដឹកនាំបង់ក្លាដេសឬមេដឹកនាំផ្ដាច់ការផ្សេងៗទៀតឡើយយើងឃើញប្រទេសបង់ក្លាដេសនិងប្រទេសខ្មែរហ្នឹងមិនខុសគ្នាប៉ុន្មានទេហើយយើងឃើញប្រទេសខ្មែរយើងជាច្រើនដំណាក់ហើយរបបហ៊ុនសែនហ៊ុនម៉ាណែតដែលយើងដឹងថាជារបបផ្ដាច់ការហ្នឹងមិនអនុញ្ញាតឲ្យមានការបោះឆ្នោតសេរីត្រឹមត្រូវនិងយុត្តិធម៌ទេហើយក៏មិនមានសមត្ថភាពបង្កើតការងារជូនប្រជាពលរដ្ឋមិនមានសមត្ថភាពនៅក្នុងការពារបូរណភាពទឹកដីរបបហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងចង់ធ្វើអ្វីគឺធ្វើតែខ្លួនឯងតែពេលប្រជាពលរដ្ឋប្រតិកម្មមានតែចាប់ដាក់គុកឬក៏បណ្ដេញចេញពីប្រទេសអញ្ចឹងទៅដូច្នេះខ្ញុំគិតថាប្រជាពលរដ្ឋខ្មែរមិនខុសពីប្រជាពលរដ្ឋនៅប្រទេសបង់ក្លាដេសទេគឺគ្មានជំរឿនទេបើសិនជាយើងចង់បានការផ្លាស់ប្ដូរបើយើងចង់បានលទ្ធិប្រជាធិបតេយ្យយើងចង់បានការគោរពសិទ្ធិមនុស្សយើងចង់បានយុត្តិធម៌សង្គមអីហ្នឹងលុះត្រាណាតែប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាក្រោកឈរព្រមគ្នានឹងទាមទារអនុអ្វីដែលយើងចង់បានការលើកឡើងនេះគឺបន្ទាប់ពីនាយករដ្ឋមន្ត្រីបង់ក្លាដេសអ្នកស្រីសេកហាស៊ីណាវ័យ76ឆ្នាំនឹងបានកាន់អំណាចរយៈពេល15ឆ្នាំនោះបានប្រកាសចុះចេញពីតំណែងនិងបានភៀសខ្លួនតាមឧត្តមភេកជ្ជៈយោធាពីទីក្រុងដាកាទៅកាន់ប្រទេសឥណ្ឌាកាលពីថ្ងៃទី5ខែសីហាក្រោយក្រុមបាតុករភៀសច្រានជាក្រុមនិស្សិតបានចូលកាន់កាប់វិមាននាយករដ្ឋមន្ត្រីសូម្បីរូបសំណាក់ឪពុករបស់អ្នកស្រីសេកហាស៊ីណាដែលគេចាត់ទុកថាជាមេដឹកនាំឯករាជ្យជាតិក៏ត្រូវបានក្រុមបាតុករវាយកំទេចក្បាលដោយពូថៅដៃដែរ
រយៈពេល2ថ្ងៃមកនេះប្រជាពលរដ្ឋបងក្លាដែសបានស្រែកអបអរពេញប្រទេសអំពីជ័យជំនះរបស់ពួកគេទន្ទឹមគ្នានេះប្រមុខក្រុមយោធាបានប្រកាសបង្កើតរដ្ឋាភិបាលបណ្ដោះអាសន្នក៏ប៉ុន្តែត្រូវបានក្រុមនិស្សិតបដិសេធមិនទទួលយករដ្ឋាភិបាលយោធានោះទេក្រុមនិស្សិតទាមទារឲ្យសេដ្ឋវិទូនិងជាមេដឹកនាំសង្គមស៊ីវិលដែលឈ្នះពានរង្វាន់ Nobel សន្តិភាពគឺលោកមហាមេតយូនូសដឹកនាំរដ្ឋាភិបាលបណ្ដោះអាសន្នក្រុមនិស្សិតបងក្លាដែសសង្កត់ធ្ងន់ថាឈាមរបស់ពួកគេដែលហូរស្រក់ត្រូវសងមកវិញដោយការកសាងប្រទេសនៅតំបន់អាស៊ីខាងត្បូងមួយនេះជាថ្មីឲ្យមានប្រជាធិបតេយ្យនិងការអភិវឌ្ឍពិតប្រាកដស្ថានភាពប្រទេសបង់ក្លាដែសវិវត្តដល់ចំណុចនេះផ្ដើមចេញពីក្រុមនិស្សិតនាំគ្នាចុះផ្លូវតវ៉ាដោយអហិង្សាដើម្បីប្រឆាំងច្បាប់ជ្រើសរើសមន្ត្រីរាជការតាមស្ថាប័នរដ្ឋដែលទុកជាពិសេសសម្រាប់កូនចៅអ្នកកាន់អំណាចប៉ុន្តែបាតុកម្មរបស់ក្រុមនិស្សិតមួយខែមកនេះត្រូវបានកងកម្លាំងប្រដាប់អាវុធរបស់រដ្ឋាភិបាលបាញ់បង្ក្រាបបង្ហូរឈាមបណ្ដាលឲ្យមនុស្សស្លាប់យ៉ាងហោចណាស់300នាក់ដោយសារការបង្ក្រាបនេះក្រុមនិស្សិតនឹងពលរដ្ឋបងក្លាដែសផ្ទុះកំហឹងនឹងតវ៉ាកាន់តែខ្លាំងទាមទារឲ្យនាយករដ្ឋមន្ត្រីចុះចេញពីអំណាចនិងត្រូវទទួលខុសត្រូវចំពោះការស្លាប់របស់បាតុករអ្នកខ្លាំមើលលើកឡើងថាប្រទេសបងក្លាដែសក្រោមការគ្រប់គ្រងរបស់អ្នកស្រីសេកហាស៊ីណានិងប្រទេសកម្ពុជាក្រោមការគ្រប់គ្រងតជំនាន់ពីឪពុកមកកូនគឺលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតមានស្ថានភាពមិនខុសគ្នានោះទេអ្នកស្រីសេកហាស៊ីណានិងលោកហ៊ុនសែនរងការចោទដូចគ្នាថាជាមេដឹកនាំផ្ដាច់ការក្រាញអំណាចពុករលួយគ្រូសានិយមបពុនិយមគ្រប់គ្រងតុលាការនិងកងកម្លាំងប្រដាប់អាវុធនិងបង្ក្រាបឥតឈប់ឈរទៅលើអ្នករិះគន់និងរំលាយគណៈបកប្រឆាំងចាប់ឃុំខ្លួនមេបកប្រឆាំងនិងសកម្មជននយោបាយរាប់សិបនាក់ដើម្បីកុំឲ្យមានគូប្រជែងអំណាចឆ្លើយតបនឹងករណីនេះអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានលើកឡើងថារដ្ឋាភិបាលកម្ពុជាគ្មានបារម្ភរឿងពលរដ្ឋងើបឡើងតវ៉ានោះទេដោយលោកអះអាងថាពលរដ្ឋបានបោះឆ្នោតគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាឲ្យដឹកនាំរដ្ឋាភិបាលហើយជាក់ស្ដែងគឺប្រជាពលរដ្ឋភាគច្រើនគាំទ្រការដឹកនាំរបស់គណៈបកប្រជាជនអញ្ចឹងបានជាជាង 80% គេបោះចោលគាំទ្រគណៈបកប្រជាជនកម្ពុជាដូចតែមានអាណានៅក្បាលឡើងអត់ទេផ្ទុយពីការលើកឡើងនេះអ្នកខ្លំមើលសង្កេតឃើញថាលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតមិនទុកចិត្តប្រជាប្រិយភាពនិងអំណាចរបស់ខ្លួននោះទេម្ល៉េះហើយទើបកាលពីថ្ងៃទី2ខែសីហាលោកហ៊ុនម៉ាណែតប្រមានជាសាធារណៈលើកដំបូងថាប្រសិនបើពលរដ្ឋខ្មែរហ៊ានចេញតវ៉ានៅភ្នំពេញប្រឆាំងរឿងតំបន់អភិវឌ្ឍត្រីកោណពិសេសជីវិតមនុស្សរាប់រយនាក់នឹងត្រូវបាត់បង់ដោយករណីពលរដ្ឋនៅប្រទេសបង់ក្លាដែសដែលត្រូវបានកងកម្លាំងរដ្ឋាភិបាលបាញ់បង្ក្រាបអ្នកវិភាគនយោបាយនិងសង្គមលោកកឹមសុខជល់ថាប្រសិនបើរដ្ឋាភិបាលក្រុងភ្នំពេញមិនស្ដាប់ក្តីកង្វល់និងដោះស្រាយសំណូមពររបស់ប្រជាពលរដ្ឋហើយបែរជាបន្តគម្រាមកំហែងប្រជាពលរដ្ឋនោះលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតមិនអាចទប់ស្កាត់បំណងបាតុកម្មរបស់ប្រជាពលរដ្ឋបានរហូតឡើយករណីនៅបង់ក្លាដែសក៏រួមជើងរួមជួរទាំងនៅប្រទេសភូមានៅប្រទេសកម្ពុជានិងនៅប្រទេសផ្សេងផ្សេងទៀតគឺជាការបង្ហាញយ៉ាងច្បាស់ថាពលរដ្ឋពិតជាមានអំណាចពិតប្រាកដក្នុងការផ្លាស់ប្ដូរប្រសិនបើពលរដ្ឋចេះរួមគ្នាដោយករណីនៅប្រទេសបង់ក្លាដែសពីព្រោះការណាពលរដ្ឋរួមគ្នាទូទាំងប្រទេសហើយធ្វើសកម្មភាពតវ៉ាសកម្មកងទ័ពមិននៅជាមួយមេដឹកនាំបដិការទេអ្នកមានលុយក៏មិននៅជាមួយមេដឹកនាំបដិការដែរជាប្រវត្តិសាស្ត្រហើយទាំងកងទ័ពទាំងអ្នកមានលុយពួកគេនាំគ្នាចាក់ចេញពីមេដឹកនាំបដិការដើម្បីយករួចខ្លួនដែរហើយហើយទីបំផុតទៅពួកគេប្រកាសនៅជាមួយប្រជាពលរដ្ឋករណីបងខ្លះដែរគឺបែបហ្នឹងមន្ត្រីគណៈបកប្រឆាំងនិងអ្នកខ្លាំមើលលើកឡើងថាលោកហ៊ុនម៉ាណែតនៅមានពេលវេលាក្នុងការកែប្រែស្ថានភាពឡើងវិញក្នុងនោះមានទាំងការស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សដើម្បីកុំឲ្យស្ថានភាពនៅកម្ពុជាជ្រុលដូចនៅប្រទេសបង់ក្លាដែសខ្ញុំថាថៃពីទីក្រុងមែលប៊នលោកអ្នកនាងជាទីមេត្រីក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកអ្នកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកនាងការគ្រប់គ្រងរបស់លោកអ្នកនាងនេះហើយធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានជូនលោកអ្នកនាងមានអ្នកស្ដាប់អ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពសុខハពមោះមុតជាបន្តទៅទៀតយើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកអ្នកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យថែមទៀតលោកអ្នកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនសូមអរគុណThank you.
លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីកញ្ញាឡុងគុន្ធាជាសកម្មជនចលនាមេដាធម្មជាតិវ័យក្មេងមួយរូបក្នុងចំណោមស្ត្រីវ័យក្មេងជាច្រើនអ្នកដែលកំពុងជាប់ឃុំក្នុងពន្ធនាគារថ្មីត្បិតកញ្ញាជាសកម្មជនបរិស្ថានក្តីក៏នាងមានក្តីស្រមៃមួយគឺចង់បញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រផ្នែកច្បាប់របស់នាងប៉ុន្តែបំណងនេះនាងនៅមិនទាន់បានសម្រេចនៅឡើយទេគឺដោយសារតែអាជ្ញាធរបានចាប់ខ្លួននាងដាក់ពន្ធនាគារជាលើកទី2កាលពីថ្ងៃទី2ខែកក្កដាពីបាត់រួមគំនិតក្បត់បានអ្នកស្រីសុជីវីរៀបការពុះស្នាអំពីរឿងនេះមួយទៀតកញ្ញាឡុងគុន្ធាមានភាពអង់អាចក្លាហានមោះមុតនិងមានឆន្ទៈការពារបរិស្ថានដើម្បីសុខគមាលភាពរបស់ពលរដ្ឋក្រៅពីជាសកម្មជនបរិស្ថានចូលរួមទាមទារយុត្តិធម៌សង្គមគុន្ធាក៏ជានិស្សិតផ្នែកច្បាប់ឆ្នាំទី3នៅសាកលវិទ្យាល័យជាតិគ្រប់គ្រងផងដែរកាលពីថ្ងៃទី2ខែកក្កដាក្នុងថ្ងៃតុលាការប្រកាសសាលក្រមកញ្ញាថ្លែងទាំងឈឺចាប់ថាទោះបីជាតុលាការសម្រេចឃុំខ្លួនកញ្ញាដោយអយុត្តិធម៌ក្តីក៏ប៉ុន្តែតុលាការមិនអាចឃុំមនសិការរបស់កញ្ញាបានឡើយប៉ុន្តែអ្វីដែលកញ្ញាសោកស្ដាយបំផុតនោះគឺបាត់បង់ឱកាសបញ្ចប់ការសិក្សាផ្នែកច្បាប់នៅឆ្នាំទី3ម្ដងទៀតដោយកាលពីជាប់ពន្ធនាគារលើកទី1កាលពីឆ្នាំ2020ខ្ញុំក៏ចង់រៀនសូត្របានខ្ពស់ដោយកូនរបស់អ្នកទាំងអស់គ្នាដែរដោយកូនអ្នកធំដោយកូននាយករដ្ឋមន្ត្រីដោយកូនមន្ត្រីធំធំដោយកូនលោកស្រីចៅក្រមកូនរបស់លោកព្រះរាជអាជ្ញាបើសិនជាព្រះអាជ្ញាមានកូនកូនរបស់លោកអាជ្ញាធរដូចគ្នាដែរខ្ញុំក៏ត្រូវការការសិក្សាខ្ញុំត្រូវការរៀនសូត្រខ្ញុំត្រូវការយកចំណេះដឹងដែលខ្ញុំមានដើម្បីមកជួយប្រទេសជាតិខ្ញុំខ្ញុំចង់រៀនសូត្រដូចគេខ្ញុំអត់វ័យរបស់ខ្ញុំវ័យរបស់ពួកខ្ញុំជាវ័យដែលចង់ទទួលបានការសិក្សាកញ្ញាឡុងគុន្ធាមានអាយុ26ឆ្នាំកើតនៅភូមិខែលជ័យឃុំអូស្វាយស្រុកកំពង់សៀមខេត្តកំពង់ចាមកញ្ញាគឺជាកូនច្បងនៅក្នុងចំណោមបងប្អូនបង្កើត5នាក់ដែលមានឪពុកម្ដាយជាកសិករដោយសារកើតក្នុងគ្រួសារក្រីក្រនិងមានម្ដាយជាស្ត្រីមេម៉ាយត្រូវរ៉ាប់រងបន្ទុកគ្រួសារតែម្នាក់ឯងផងនោះគុន្ធាបានខិតខំរៀនសូត្ររហូតប្រឡងជាប់ជាគ្រូបង្រៀនកាលពីឆ្នាំ2017ប៉ុន្តែគុន្ធាបានបោះបង់អាជីពជាគ្រូបង្រៀនមកធ្វើជាសកម្មជនចលនាមេដាធម្មជាតិវិញកាលពីឆ្នាំ2018ដែលកាលនោះកញ្ញាមើលឃើញពីបញ្ហាអំពើពុករលួយការរំលោភយកដីធ្លីនិងបំផ្លាញធនធានធម្មជាតិទីបំផុតគុន្ធាត្រូវតុលាការផ្ដន្ទាទោសឲ្យជាប់ពន្ធនាគារចំនួន20ខែពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមកាលពីឆ្នាំ2020នៅពេលកញ្ញាប្រកាសធ្វើដំណើរដោយថ្មើរជើងចេញពីវត្តភ្នំឈ្មោះទៅភូមិគ្រឹះអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនដើម្បីស្នើសុំជួបផ្ទាល់ជាមួយលោកហ៊ុនសែនក្នុងគោលបំណងជំរុញឲ្យលោកហ៊ុនសែនបញ្ឈប់ការលុបបឹងតមោកដែលប៉ះពាល់ជីវភាពពលរដ្ឋនិងជីវៈចម្រុះនៅក្នុងបឹងជាដើមតុលាការបានដោះលែងកញ្ញាឲ្យនៅក្រៅឃុំបណ្ដោះអាសន្នកាលពីខែវិច្ឆិកាឆ្នាំ2021បន្ទាប់ពីជាប់ពន្ធនាគារអស់រយៈពេល14ខែប៉ុន្តែតុលាការបានបន្ថែមបទចោទរួមគំនិតក្បត់មួយករណីទៀតពេលកញ្ញាកំពុងជាប់ពន្ធនាគារក្រោយចេញពីពន្ធនាគារគុន្ធាបានស្វាស្វែងដាក់ពាក្យរៀនផ្នែកច្បាប់បន្តទៀតបន្ទាប់ពីខកខានរៀនជាង1ឆ្នាំប៉ុន្តែដោយសារនាងមិនបានដាក់ពាក្យផ្ជួការសិក្សានៅអំឡុងពេលជាប់ពន្ធនាគារដូច្នេះនាងត្រូវចាប់ផ្ដើមរៀនពីឆ្នាំទី1សាលឡើងវិញបើទោះបីជានាងរៀនដល់ឆ្នាំទី3រួចហើយក្តីប្អូនស្រីកញ្ញាឡុងគុន្ធាគឺកញ្ញាឡុងសុកលៀនថ្លែងថាគោលបំណងបងស្រីកញ្ញាបន្តរៀនផ្នែកច្បាប់នេះមិនមែនដើម្បីក្លាយជាមេធាវីឬជាចៅក្រមនោះទេប៉ុន្តែបងស្រីរបស់កញ្ញាចង់រៀនដើម្បីស្វែងយល់បន្ថែមអំពីច្បាប់ដោយសារតែបានរងភៀសអយុត្តិធម៌ពីតុលាការដែលឈរនៅលើច្បាប់កញ្ញាបន្តថាបងស្រីកញ្ញាគឺជាមនុស្សអត់ធ្មត់និងតស៊ូរៀនសូត្រហើយដើម្បីមានលុយបង់ថ្លៃសាលារៀនបងស្រីរបស់កញ្ញាមិនហ៊ានចាយវាយផ្ដេសផ្ដាសនោះទេអណិតបងហើយខ្ញុំក៏អនុគាត់ជាប់ភ្លាមខ្ញុំស្វាស្វែងទៅលើរឿងហ្នឹងដើម្បីប្រញាប់ទៅដាក់ភ្ជួរឲ្យគាត់តែហ្នឹងថាការភ្ជួរហ្នឹងគឺគេកំណត់ឲ្យបានតែមួយឆ្នាំអញ្ចឹងអត់ដឹងថាបងអាចចេញមកវិញតាន់គេអាចឲ្យគាត់ចេញមកវិញតាន់ឬក៏គាត់ចេញមកវិញអត់តាន់អញ្ចឹងយើងពិតជាគូសាជាប្អូនពិតជាអណិតបងស្រីដែរបងស្រីគាត់ចង់បញ្ចប់តែវាអត់អាចចប់ទៀតបាទទោះបីជាគុន្ធាជាកូនច្បងដែលជាទូទៅត្រូវរ៉ាប់រងជួយទំនុកបំរុងគ្រួសារនិងប្អូនប្អូនឲ្យបានរៀនសូត្រក្តីគុន្ធានៅតែតស៊ូការពារធនធានធម្មជាតិនិងចូលរួមផ្សព្វផ្សាយពីកោះកុងក្រៅផងដែរក្នុងអំឡុងពេលគុន្ធាសិក្សាផ្នែកច្បាប់នៅសាកលវិទ្យាល័យនាងតែងឆ្លៀតដឹកនាំយុវជនចុះទៅកោះកុងក្រៅដើម្បីសិក្សាស្វែងយល់ពីធនធានធម្មជាតិនិងជីវភាពពលរដ្ឋគុន្ធាតែងចេញមុខទាមទារអរដ្ឋាភិបាលបញ្ឈប់ការកាត់ជ្រៀលដីព្រៃនៅក្នុងតំបន់អភិរក្សទៅឲ្យអ្នកមានលុយមានអំណាចជាពិសេសគឺដីព្រៃតំបន់ភ្នំតមៅដែលរដ្ឋាភិបាលបានកាត់ជ្រៀលទៅឲ្យក្រុមហ៊ុនលេណាវត្រាជាង500ហិកតាកាលពីខែសីហាឆ្នាំ2022លើសពីនេះកញ្ញាឡុងគុន្ធាក៏បានចូលរួមធ្វើយុទ្ធនាការទាមទារស្វែងរកយុត្តិធម៌
ឲ្យវីរៈជនដែលបានលះបង់ជីវិតដើម្បីបុព្វហេតុជាតិដូចជាលោកឈុតវុធីលោកជាវិជានិងលោកបណ្ឌិតកែមលីជាដើមកញ្ញាលងគុន្ធានិងសកម្មជនការពារបរិស្ថាន9អ្នកផ្សេងទៀតត្រូវបានតុលាការក្រុងភ្នំពេញកាត់ទោសឲ្យចោះពន្ធនាគារពី6ឆ្នាំទៅ8ឆ្នាំក្រោមបទចោទរួមគំនិតក្បត់និងប្រមាថព្រះមហាក្សត្រដែលក្នុងនោះមានសកម្មជន5នាក់រួមមានលោកថនរដ្ឋាលោកយមលៀងហ៊ីលោកលីចន្ទរាវុធកញ្ញាភួនកែវរស្មីនិងកញ្ញាលងគុន្ធាត្រូវបានសមត្ថកិច្ចចាប់ដាក់ពន្ធនាគារយុវជនស្ម័គ្រចិត្តក្រុមអ្នកបន្តដំណើរអ្នកស្រីយ៉ឹងនឹមថ្លែងថាអ្នកស្រីគោរពវីរភាពរបស់កញ្ញាលងគុន្ធាដែលលះបង់ការងារជាគ្រូបង្រៀនដើម្បីមកការពារបរិស្ថានអ្នកស្រីបន្តថាគុន្ធាជាមនុស្សមានចិត្តទូលាយចេះជួយអ្នកដទៃនិងមិនរញរានៅក្នុងការជួយកិច្ចការងារសង្គមនិងជំរុញលើកទឹកចិត្តឲ្យយុវជនក្លាហានហ៊ាននិយាយការពិតដើម្បីយុត្តិធម៌សង្គមបើទោះបីជាគុន្ធាធ្លាប់ជាប់ពន្ធនាគារម្ដងរួចមកហើយក្តីខ្ញុំសង្ឃឹមថាការលះបង់ហើយនឹងអ្វីដែលជាឆន្ទៈការស្វែងរកគាត់នឹងបង្ហាញនូវគំរូភាពសម្រាប់ខ្ញុំនៅក្នុងការជួយរំកិច្ចកាយបន្តទៀតហើយក៏ជាយុវជនផ្សេងទៀតគាត់នឹងដើរតាមនូវគំរូវីរភាពរបស់គាត់ដោយមិនយកនៅផលប្រយោជន៍ផ្ទាល់ខ្លួនដាក់មុខដើម្បីតែសេចក្តីសុខផ្ទាល់ខ្លួនទេកញ្ញាលងគុន្ធាធ្លាប់លើកឡើងថាកញ្ញាមិនរៀថយនឹងបន្តធ្វើការងារបរិស្ថានទៀតនោះទេបើទោះបីជាកញ្ញារងការគំរាមកំហែងគ្រប់រូបភាពហើយថែមទាំងអាចត្រូវជាប់ពន្ធនាគាររយៈពេលវែងដល់10ឆ្នាំក៏ដោយការចាប់រឿងដាក់ពន្ធនាគារការគំរាមកំហែងយើងគ្រប់រូបភាពមិនមែនជាហេតុផលឬមួយដែលអាចបញ្ឈប់ពួកយើងមិនឲ្យធ្វើការងារឬក៏បន្តបេសកកម្មក្នុងការពារការការពារគំរាមកំហែងទេគឺបើរដ្ឋាភិបាលចង់ឲ្យពួកយើងធប់ងាយព្រោះតែរដ្ឋាភិបាលគាត់ថាឈប់បំផ្លាញគំរាមកំហែងរដ្ឋាភិបាលគាត់ថាការពារគំរាមកំហែងរដ្ឋាភិបាលគាត់ចិត្តមនុស្សនោះយើងនឹងឈប់តែខ្លួនឯងកញ្ញាលងគុន្ធាមិនភ្លេចលើកទឹកចិត្តឲ្យយុវជនក្លាហានហ៊ាននិយាយការពិតនិងចេះជឿឆ្លាតបញ្ហាសង្គមពេលដែលគ្មានវត្តមានរបស់កញ្ញាក្នុងសៀវភៅមនុស្សដែលគេយកទៅកែប្រែគុន្ធាបានលើកឡើងថាក្រៅពីនាងមានគោលបំណងសិក្សាបញ្ចប់បរិញ្ញាបត្រផ្នែកច្បាប់ហើយនោះនាងក៏ចង់ឃើញអ្នកនយោបាយចេះរួបរមសាមគ្គីគ្នាដំកល់ផលប្រយោជន៍ជាតិធំនិងលុបបំបាត់អំពើនីតិរដ្ឋនៅក្នុងសង្គមនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washingtonលោកអ្នកនាងជាទីមេត្រីងាកមកមើលបញ្ហារបស់ពលរដ្ឋនៅខេត្តកណ្ដាលវិញម្ដងក្រុមហ៊ុន OCIC របស់អង្គការពងខៀវសែជាក្រុមហ៊ុនខ្នាតយក្សនៅកម្ពុជាដែលល្បីរឿងរំលោភដីធ្លីពលរដ្ឋក្នុងគម្រោងអភិវឌ្ឍន៍មួយចំនួនកន្លងមកពេលនេះក្រុមហ៊ុនខ្នាតយក្សមួយនេះកំពុងដាក់ទុនវិនិយោគក្នុងគម្រោងព្រែកជីកហ្វូណនដែលចូលដែរបញ្ហានេះធ្វើឲ្យប្រជាពលរដ្ឋនៅទីតាំងគម្រោងព្រែកជីកមិនទាន់ជឿជាក់ថាបានសំណងសមរម្យទេទោះបីជារដ្ឋាភិបាលសន្យាកុំឲ្យប្រជាពលរដ្ឋភ័យព្រួយក៏ដោយបាទកញ្ញាខណ្ឌលក្ខណារាយការណ៍ពិស្ដារអំពីរឿងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតកាលពីថ្ងៃទី5ខែសីហាបានប្រកាសថាទុនចំនួន 51% ដែលវិនិយោគដោយក្រុមហ៊ុនក្នុងស្រុកក៏មានក្រុមហ៊ុន OCIC របស់អ្នកឧកញ៉ាពុងខេសែដែរក្រៅពីក្រុមហ៊ុនរបស់កំពង់ផែស្វាយ័តព្រះសីហនុនិងកំពង់ផែស្វាយ័តភ្នំពេញនៅក្នុងដំណាក់កាលនេះកន្លែងនេះគឺយើងមានក្រុមហ៊ុនខ្មែរ 100% ជាអ្នកអនុវត្តនៅទីនេះហើយក្នុងក្រុមហ៊ុនខ្មែរ 100% នេះគឺមានសហគ្រាសសាធារណៈបរដ្ឋមានកំពង់ផែស្វាយ័តប្រសិទ្ធិអនុកំពង់ផែស្វាយ័តភ្នំពេញ 51% ក្រៅពីនោះមានក្រុមហ៊ុន OCIC ការប្រកាសរបស់លោកហ៊ុនម៉ាណែតអំពីវត្តមានវិនិយោគរបស់ក្រុមហ៊ុន OCIC របស់អ្នកញាពងខៀវសែបានធ្វើឲ្យប្រជាពលរដ្ឋដែលកំពុងរងគ្រោះពីគម្រោងអភិវឌ្ឍប្រលានយន្តហោះថ្មីក្នុងខេត្តកណ្ដាលកាន់តែព្រួយបារម្ភអំពីដំណោះស្រាយសម្រាប់ពួកគាត់ផងរួមទាំងវាសនារបស់ប្រជាពលរដ្ឋដែលមានផ្ទះសម្បែងនិងស្រែចម្ការនៅតាមទីតាំងប្រជិកហ្វូណនដេជោពលរដ្ឋរងគ្រោះដីធ្លីក្នុងគម្រោងក្រុមហ៊ុន CIC ដែលសាងសង់ប្រលានយន្តហោះថ្មីនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលលោកស៊ុនសំបូប្រវិសុអេស៊ីសរៃនៅថ្ងៃទី6ខែសីហាថាជិត3ឆ្នាំមកហើយ
ក្រុមហ៊ុនមិនទាន់មានដំណោះស្រាយសម្រាប់គ្រួសារលោកនៅឡើយទេលោកថាកន្លងមកប្រជាពលរដ្ឋរងគ្រោះមួយចំនួនបានទទួលសំណងបន្តិចបន្តួចជាថ្នូរឲ្យរស់រើចេញពីផ្ទះនិងដីរបស់ពួកគាត់ប៉ុន្តែទីបំផុតទៅពលរដ្ឋដែលទទួលយកសំណងបែបនេះកំពុងប្រឈមនឹងបាត់បង់លំនៅឋានគ្មានជំរករស់នៅពិតប្រាកដឡើយប៉ះពាល់បាទដោយសារតែផ្ទះសំបែងអីក៏មានតែដីមានអីក៏ខាងគេអត់ឲ្យយើងធ្វើផ្ទះធ្វើអីចឹងបាទដល់ចឹងហើយផ្ទះខ្លះក៏ចង់រលំចង់អីអស់ហើយពិបាកក្នុងការជួសជុលពេលជួសជុលអីចឹងមានខាងសមត្ថកិច្ចអីនឹងក្រុមហ៊ុនសន្តិសុខពលានយន្តហោះហ្នឹងមកហាមឃាត់ឲ្យយើងបាទលោកសុនសម្បូរបានសំណុំពរឲ្យរដ្ឋាភិបាលដោះស្រាយឲ្យបានសមរម្យជូនប្រជាពលរដ្ឋរងគ្រោះពីផលប៉ះពាល់នៅតំបន់សាងសង់ពលានយន្តហោះថ្មីក្នុងខេត្តកណ្ដាលនិងទីកន្លែងអភិវឌ្ឍថ្មីថ្មីផ្សេងទៀតដោយករណីគម្រោងព្រែកជីកហ្វូណនដែលចូលជាដើមពីព្រោះកាលណារដ្ឋាភិបាលមិនយកចិត្តទុកដាក់ផ្ដល់ដំណោះស្រាយឲ្យបានត្រឹមត្រូវទេប្រជាពលរដ្ឋដែលក្រីក្រស្រាប់ទៅហើយគឺកាន់តែធ្លាក់ក្នុងជីវភាពក្រីក្រវេទនាថែមទៀតអ្នកខ្លះក្រហើយដល់ពេលជួបបញ្ហាអញ្ចឹងទៀតគឺគាត់ពងកាន់តែក្រទៅក្រទៅអញ្ចឹងក៏ចង់ដូចថាមានដំណោះស្រាយយ៉ាងណាគឺមិនជាប្រជាពលរដ្ឋមិនហាមគាត់ឬក៏មិនជំទាស់នឹងការអភិវឌ្ឍអីនោះដែរប៉ុន្តែចង់ឲ្យមានដំណោះស្រាយល្អជូនដល់ពួកយើងខ្ញុំអញ្ចឹងបាទនៅពេលវិសុអេសីសេរីតាកតងនៅថ្ងៃទី6ខែសីហាសូមការពន្យល់អំពីសំណងជូនប្រជាពលរដ្ឋករណីគម្រោងប្រលានយន្តហោះក្នុងខេត្តកណ្ដាលនិងគម្រោងព្រៃជីកហ្វូណនដេជោដែលវិនិយោគដោយក្រុមហ៊ុន OCIC អគ្គនាយករងនៃក្រុមហ៊ុននេះគឺលោកទូចសំណាងប្រាប់វិសុអេសីសេរីថាលោកមិនកាន់គម្រោងទាំងនេះទេយ៉ាងណាឧបនាយករដ្ឋមន្ត្រីលោកសុនចន្ទុលបានថ្លែងសន្យាកាលពីថ្ងៃទី5ខែសីហាថារដ្ឋាភិបាលនឹងដោះស្រាយសំណងសំរុំជូនប្រជាពលរដ្ឋដែលមានដីធ្លីនិងផ្ទះសម្បែងប៉ះចំទីតាំងគម្រោងប្រជាជាតិប៉ុន្តែការសន្យានេះមិនធ្វើឲ្យពលរដ្ឋនៅតំបន់នោះមានទំនុកចិត្តនៅឡើយទេដោយសារឃើញមានបាត់ពិសោធន៍ពលរដ្ឋរងគ្រោះនៅតំបន់ផ្សេងផ្សេងទៀតកន្លងមកពលរដ្ឋនៅឃុំប្រៃតាហ៊ីងឃុំប្រៃថ្មីស្រុកកោះធំលោកស្រីស្រិនបញ្ញាប្រាវិសុអេសីសេរីនៅថ្ងៃទី6ខែសីហាថារដ្ឋាភិបាលមិនទាន់បានចោះវោហវែងនិងទូទាត់សំណងឲ្យឃើញជាក់ស្ដែងដូច្នេះលោកស្រីមិនទាន់ជឿជាក់ទេខ្ញុំក៏អត់ហ៊ានទាន់ថាជឿជាក់ក៏អត់ទាន់ហ៊ានថាព្រោះអីសំខាន់គឺជាក់ស្ដែងពិតទោះបីថារដ្ឋាភិបាលនិយាយថាអញ្ចឹងក៏ខ្ញុំអត់ទាន់ជឿជាក់ដែរព្រោះអីថានិយាយទៅជាក់ស្ដែងហ្មងគឺជាក់ស្ដែងហ្មងនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតប្រវិសុអសីសរីនៅថ្ងៃទី6ខែសីហាថាតាកតងនឹងគម្រោងប្រជាជីវហ្វូណនរដ្ឋាភិបាលនិងអាជ្ញាធរពាក់ព័ន្ធគួរតែបង្ហាញព័ត៌មានឲ្យបានច្បាស់ដល់ប្រជាពលរដ្ឋដើម្បីកុំឲ្យពួកគាត់បារម្ភប្រជាពលរដ្ឋលោកចូលរួមនៅក្នុងការអភិវឌ្ឍទាំងអស់ហ្នឹងបាទជាពិសេសការជីកប្រែកហ្នឹងក៏ប៉ុន្តែអ្វីដែលសំខាន់គឺការប៉ះពាល់ត្រូវទូទាត់សំណងរបស់ពួកគាត់យ៉ាងម៉េចតាមគោលការណ៍រដ្ឋាភិបាលដែលថាសំណងសំស្របនិងសំរម្យសម្រាប់ពួកគាត់ណាបាទអាហ្នឹងវាគួរតែមានការឲ្យពួកគាត់នឹងទទួលនៅព័ត៌មានទាំងអស់ហ្នឹងកុំឲ្យមានការព្រួយបារម្ភពីរឿងបញ្ហាទាំងអស់ហ្នឹងណាបាទរីឯគម្រោងប្រលានយន្តហោះថ្មីនៅខេត្តកណ្ដាលលោកអំសំអាតលើកឡើងថាជារឿងជំរងចម្រាស់យូរហើយដែលក្រុមហ៊ុននិងរដ្ឋាភិបាលគួរដោះស្រាយបញ្ចប់ឲ្យបានសំរម្យជូនប្រជាពលរដ្ឋដែលរងផលប៉ះពាល់ក្រុមហ៊ុន OCIC របស់អ្នកញាពងខ្យូសែបានធ្វើវិនិយោគគម្រោងប្រលានយន្តហោះថ្មីខេត្តកណ្ដាលដល់ជំរងចម្រាស់មិនទាន់បានទូទាត់សំណងសំរុំដល់ប្រជាពលរដ្ឋរងគ្រោះនៅឡើយទេពេលនេះក្រុមហ៊ុននេះក៏បានទទួលសិទ្ធិវិនិយោគថែមទៀតលើគម្រោងប្រជាជីកហ្វូណនដេជោដោយឡែកកាលពីឆ្នាំ2011ក្រុមហ៊ុន OCIC ទទួលបានសិទ្ធិវិនិយោគក្នុងការពង្រីកទីក្រុងរណបជ្រោយចង្វាលើទំហំដី387ហិកតាដែលគ្រោងចំណាយទឹកប្រាក់ប្រមាណ1600លានដុល្លារក្នុងគម្រោងនេះក្រុមហ៊ុន OCIC ក៏មានរឿងអាស្រូវមិនបានផ្ដល់សំណងសំរុំដល់ប្រជាពលរដ្ឋម្ចាស់ដីដែរកាលនោះប្រជាពលរដ្ឋជាង100គ្រួសារមានចំនួនដីធ្លីជាមួយក្រុមហ៊ុន OCIC បានតវ៉ាយ៉ាងផុសផុលក្រុមហ៊ុន OCIC របស់អ្នកញាពុងខ្យូសែមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយលោកហ៊ុនសែននិងអ្នកស្រីប៊ុនតនីដោយសារក្រុមហ៊ុន OCIC មានបទពិសោធន៍អាស្រូវធ្វើឲ្យពលរដ្ឋរងគ្រោះច្រើនមកហើយនិងមានទំនាក់ទំនងល្អជាមួយគ្រួសារលោកហ៊ុនសែនទៀតនោះអ្នកខ្លុំមើលលើកឡើងថាករណីគម្រោងប្រជាជីវហ្វូណនដៃជោដែលក្រុមហ៊ុននេះមានទុនវិនិយោគដែរក៏អាចនឹងធ្វើឲ្យប្រជាពលរដ្ឋនៅទីតាំងប្រជាជីវប្រឈមនឹងការរងគ្រោះខ្ញុំខណ្ឌលក្ខណាវិសុអាស៊ីសេរី
លោកអ្នកនាងជាទីមេត្រីយើងមិនទាន់ទៅណាឆ្ងាយពីគម្រោងព្រៃជីកហ្វូណននេះទេប្រជាពលរដ្ឋរស់នៅជាប់គម្រោងព្រៃជីកហ្វូណនកំពុងប្រួយបារម្ភពីជីវភាពនិងផ្ទះសម្បែងខ្លាចមិនទទួលបានសំណងសមរម្យបើទោះបីជារដ្ឋាភិបាលធានាថានឹងផ្ដល់សំណងឲ្យក្តីទោះជាយ៉ាងណាមកដល់ពេលនេះពួកគាត់ពុំឃើញមានអាជ្ញាធរពាក់ព័ន្ធមកដោះស្រាយនោះឡើយគណៈដែលរដ្ឋាភិបាលបើកការដ្ឋានសាងសង់គម្រោងព្រៃជីកហ្វូណនជាផ្លូវការរួចមកហើយនៅថ្ងៃទី5ខែសីហាបាទលោកប្រាជ្ញាវរៀបការពុស្ដាអំពីរឿងនេះស្របពេលដែលរដ្ឋាភិបាលនិងពលរដ្ឋរាប់ពាន់អ្នកចូលរួមអបអរការបើកសាងសង់ព្រៃជីកហ្វូណនទ្រង់ទ្រីធំប៉ុន្តែពលរដ្ឋមួយចំនួនដែលរងផលប៉ះពាល់ពីគម្រោងអភិវឌ្ឍន៍មួយនេះកំពុងប្រួយបារម្ភខ្លាចពុំទទួលបានសំណងសមរម្យពីរដ្ឋាភិបាលដែលធ្វើឲ្យពួកគាត់ប្រឈមបញ្ហាខ្វះខាតជីវភាពនិងជំពាក់បំណុលកាន់ឡើងនាពេលខាងមុខពលរដ្ឋរស់នៅភូមិព្រៃតាហ៊ីងឃុំព្រៃថ្មីស្រុកកោះធំលោកស្រីស្រនបញ្ញាប្រាប់បញ្ជូអាស៊ីសេរីនៅថ្ងៃទី5ខែសីហាថាចាប់តាំងពីរដ្ឋាភិបាលប្រកាសគម្រោងព្រៃជីកហ្វូណនមកលោកស្រីដេកពំសើលក់នោះទេព្រោះខ្លាចរដ្ឋាភិបាលពុំផ្ដល់សំណងសមរម្យដើម្បីដោះដូររកកន្លែងថ្មីលោកស្រីបានថែមថាពលរដ្ឋរស់នៅភូមិព្រៃតាហ៊ីងមានប្រមាណ100គ្រួសារដែលរងផលប៉ះពាល់ពីគម្រោងអភិវឌ្ឍន៍មួយនេះលោកស្រីឯងដឹងទៀតថាចាប់តាំងពីរដ្ឋាភិបាលផ្សព្វផ្សាយថានឹងមានគម្រោងព្រៃជីកហ្វូណនមកពុំឃើញមានអាជ្ញាធរមកសួរនាំពីការផ្ដល់សំណងនោះឡើយការនេះធ្វើឲ្យលោកស្រីនិងពលរដ្ឋផ្សេងៗទៀតមិនសូវស្រណុកក្នុងចិត្តនិងដេកភ័យរាល់ថ្ងៃមិនតែមតែឲ្យលើពីសមត្ថភាពខ្ញុំទេគាត់ថាមកទទួលបានដីធ្វើផ្ទះវិញសំរុំអីចឹងណាព្រោះអីដីយើងធ្វើផ្ទះនេះក៏វាអស់ច្រើនហើយណាមួយដីគេមករហូតមកអញ្ចឹងណាហើយមិនដឹងទៅរកទិញដីណាបើតិចពេកក៏មិនដឹងទៅទិញដីណាបាននៅដឹងស្រាប់ហើយដីសម័យនេះប្រតិភិបាលកម្ពុជាក្រុងចាយទុនប្រមាណ1700លានដុល្លារសហរដ្ឋអាមេរិកលើគម្រោងព្រៃជីកហ្វូណននិងគ្រោងបញ្ចប់គម្រោងនេះនៅឆ្នាំ2028រដ្ឋាភិបាលអះអាងថាចំណាយ 51% លើគម្រោងមួយនេះរដ្ឋាភិបាលបានគៀកពីសំណាក់ក្រុមអង្គការនិងអ្នកជំនួញឲ្យដាក់ទុនវិនិយោគរីឯចំណាយ 49% ទៀតគឺជាការវិនិយោគរួមគ្នារវាងសហគ្រាសសាធារណៈរបស់រដ្ឋគឺសហគ្រាសកំពង់ផែស្វាយ័តក្រុងព្រះសីហនុនិងកំពង់ផែស្វាយ័តភ្នំពេញក្រុមហ៊ុនក្នុងស្រុកនិងក្រុមហ៊ុនគ្រប់គ្រងដោយរដ្ឋអំណាចចិនក្រុមកិច្ចព្រមព្រៀងសាងសង់ប្រតិបត្តិនិងផ្ទេរឬ BOT បើទោះជារដ្ឋាភិបាលបង្ហាញពីថវិកានិងចំណាយលើគម្រោងព្រៃជីកហ្វូណននេះរាប់ពាន់លានដុល្លារក្តីក៏មកដល់ពេលនេះរដ្ឋាភិបាលមិនទាន់បង្ហាញថារដ្ឋនឹងមានលុយប្រមាណប៉ុន្មានភាគរយចំណាយលើការផ្ដល់សំណងជូនពលរដ្ឋដែលត្រូវប៉ះពាល់នោះឡើយការនេះដែលធ្វើឲ្យពលរដ្ឋភាគច្រើនពុំសូវសប្បាយចិត្តព្រោះពុំដឹងពីផែនការជាក់លាក់របស់រដ្ឋាភិបាលចំណាយពលរដ្ឋម្នាក់ទៀតរដ្ឋនៅភូមិជ័យឥដំឃុំសំរោងធំស្រុកគៀនស្វាយលោកហេងជុងយៀនលើកឡើងថាប្រជាពលរដ្ឋនៅភូមិជ័យឥដំប្រមាណ100នាក់ដែលប៉ះពាល់ជាមួយនឹងគម្រោងព្រៃជីកហ្វូណនក៏ពុំទាន់ទទួលបានសំណងនោះដែរលោកបារម្ភថាប្រសិនបើរដ្ឋាភិបាលពុំផ្ដល់សំណងសមរម្យដោយទៅនឹងការវិវត្តផ្សេងផ្សេងដែលធ្វើឲ្យពលរដ្ឋតវ៉ាជាហូរហែកន្លងទៅនោះគឺជារឿងព្រួយបារម្ភលោកស្នើទៅរដ្ឋាភិបាលគួរតែគិតគូរផ្ដល់សំណងជូនពលរដ្ឋឲ្យបានសមរម្យទើបជាការប្រសើរលោកបន្ថែមថាពលរដ្ឋភាគច្រើនទម្រាំអាចនឹងទិញដីនិងកសាងផ្ទះបានគឺត្រូវចំណាយពេលពី10ទៅ20ឆ្នាំទើបអាចសន្សំលុយគ្រប់ហើយមកដល់ពេលនេះស្រាប់តែជួបហានិភ័យទៀតទោះយ៉ាងណាលោកថាពលរដ្ឋពុំប្រឆាំងនឹងគម្រោងអភិវឌ្ឍន៍នោះឡើយប៉ុន្តែអ្វីដែលពលរដ្ឋចង់បានគឺសំណងដើម្បីដោះដូរទៅរកកន្លែងថ្មីប្រកបរបរចិញ្ចឹមជីវិតឡើងវិញលោកថាប្រសិនបើគ្មានសំណងសមរម្យទេពលរដ្ឋកាន់តែលំបាកខណៈដែលពលរដ្ឋខ្លះនៅជំពាក់បំណុលធនាគារនៅឡើយដោយសារតែខ្ចីលុយយកមកធ្វើផ្ទះកង្វល់របស់ប្រជាជននឹងវាជាទូទៅកង្វល់គ្រប់គ្នាម្នាក់ៗចាំស្ដាប់តែដំណឹងផលប៉ះពាល់ស្ដាប់ដំណឹងគ្រប់គ្នាមានសំណូមពរឲ្យរដ្ឋាភិបាលជួយដោះស្រាយសំណងបានសំរុំដើម្បីដោះដូរទីកន្លែងរស់នៅជុំវិញរឿងនេះអបនយោរដ្ឋមន្ត្រីនិងជាអនុប្រធានទី1នៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាលោកសុនចន្ទថុលថ្លែងក្នុងពិធីបើកការដ្ឋានប្រជិកហ្វូណនឌីជូកាលពីថ្ងៃទី5ខែសីហាថារដ្ឋាភិបាលសន្យាផ្ដល់ប្រាក់សំណងសមរម្យជូនពលរដ្ឋរងគ្រោះដោយសារគម្រោងព្រៃជីកហ្វូណននេះហើយលោកក៏ស្នើឲ្យពលរដ្ឋកុំព្រួយបារម្ភប៉ុន្តែលោកពុំបញ្ជាក់នោះទេថាតើពលរដ្ឋនឹងទទួលបានសំណងប៉ុន្មានហើយនឹងចាប់ផ្ដើមផ្ដល់សំណងជូនពលរដ្ឋនៅពេលណានោះឡើយខ្ញុំបានសូមធ្វើការបញ្ជាក់អះអាងជូនបងប្អូនថារដ្ឋាភិបាលកម្ពុជាដែលមានក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាសេនាធិការនឹងគិតគូរសិក្សាយ៉ាងលម្អិតនិងវាស់វែងច្បាស់លាស់ដើម្បីដោះស្រាយបញ្ហាផលប៉ះពាល់នេះសម្ដៅទៅនីក្នុងការផ្ដល់សំណងយ៉ាងសមស្របជូនដល់បងប្អូនប្រជាពលរដ្ឋអាស្រ័យហេតុនេះសូមបងប្អូនប្រជាពលរដ្ឋជឿទុកចិត្តលើរដ្ឋាភិបាលនិងកុំមានការព្រួយបារម្ភពីបញ្ហាផលប៉ះពាល់នេះការយឺតយ៉ាវ
ពុំតាន់ច្បាស់លាស់ពីសំណងធ្វើឲ្យបរតខ្លះដែលរងផលប៉ះពាល់នាំគ្នាបង្ហោះសារលើបណ្ដាញសង្គម Facebook ជាបន្តបន្ទាប់ដែលរៀបរាប់អាណិតស្រណោះស្រណោកចំពោះទឹកដីកំណើតផ្ទះសំបែងដែលធ្លាប់រស់នៅជាយូរយារណាស់មកហើយជាស្ដែងពលរដ្ឋម្នាក់មានគណនី Facebook ឈ្មោះថាមូលីឌិនសេងបានបង្ហោះសារនៅថ្ងៃទី5ខែសីហាថាខណៈអ្នករតីអបអរការបើកគម្រោងប្រជិចភូណនលោកស្រីកំពុងស្រណោះដីផ្ទះដែលជាជំរកដ៏កក់ក្ដៅធ្លាប់រស់នៅតាំងពីក្មេងលោកស្រីបន្តថាបន្តិចទៀតនេះនឹងត្រូវខ្លាយជាចំណីផ្លូវទឹកមានកប៉ាល់ជីឆ្លងកាត់ចំណែកលោកស្រីមិនដឹងថាជីវិតទៅថ្ងៃមុខយ៉ាងណានោះទេលោកស្រីបន្តថែមថាប្រសិនបើបានសំណងសំរុំដែលអាចទិញផ្ទះថ្មីរស់នៅបានគឺជារឿងល្អដូច្នេះលោកស្រីសង្ឃឹមថារដ្ឋនឹងផ្ដល់សំណងជាទីពេញចិត្តដល់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ឲ្យសមនឹងតម្លៃដែលពួកគាត់ខំលះបង់ផ្ទះសម្បែងដើម្បីគម្រោងប្រជិចមួយនេះតែទិនបញ្ហានេះនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការ Liga do លោកអំសំអាតសង្កេតឃើញថាគម្រោងប្រជិចហ្វូណនទទួលបានការគាំទ្រច្រើនពីសំណាក់ប្រជាពលរដ្ឋលោកបន្ថែមថាដើម្បីឲ្យពលរដ្ឋលែងព្រួយបារម្ភនិងសប្បាយចិត្តរដ្ឋាភិបាលត្រូវប្រកាសឲ្យពលរដ្ឋបានដឹងលម្អិតពីផែនការផ្ដល់សំណងជូនពួកគាត់តែអ្វីដែលសំខាន់គឺអាជ្ញាធរក៏ដូចជាក្រសួងពាក់ព័ន្ធក៏តែមានការផ្ដល់ព័ត៌មានលម្អិតទៅដល់ប្រជាពលរដ្ឋអំពីការសម្ផស្សដល់សំណងនៃផលប៉ះពាល់ហ្នឹងដើម្បីកុំឲ្យប្រជាពលរដ្ឋមានការព្រួយបារម្ភណាបើសិនជាលោកមិនទទួលបានព័ត៌មានគ្រប់គ្រាន់ទេអាហ្នឹងគឺប្រជាពលរដ្ឋលោកមានការព្រួយបារម្ភអញ្ចឹងគឺការផ្ដល់ព័ត៌មានគ្រប់គ្រាន់ទៅប្រជាពលរដ្ឋហើយក៏ពីសំណងសំរុំសំស្របរបស់អាជ្ញាធរនៃពាក់ព័ន្ធក្រសួងពាក់ព័ន្ធហ្នឹងវាជារឿងល្អបំផុតណាបាទដើម្បីកុំឲ្យពួកគាត់មានការព្រួយបារម្ភនោះបាទគម្រោងប្រជិកភូណនគ្រោងបញ្ចប់នៅត្រឹមឆ្នាំ2028ដោយតភ្ជាប់ផ្លូវទឹករវាងទន្លេទៅកាន់សមុទ្ររបស់កម្ពុជាឆ្លងកាត់ខេត្តកណ្ដាលតាកែវកពតនិងខេត្តកែបមានប្រវែងប្រមាណ180គីឡូម៉ែត្រព្រួយបារម្ភដោយលោកហ៊ុនសែនអ្នកខ្លោមើលបញ្ហាសង្គមនិងពលរដ្ឋទាមទារឲ្យលោកហ៊ុនម៉ាណែតបង្ហាញពីដំណាភាពនៃគម្រោងប្រជិកភូណនឲ្យបានពេញលេញក្នុងនោះរួមទាំងផលប៉ះពាល់បរិស្ថានបន្ថែមពីនេះពលរដ្ឋជំរុញឲ្យរដ្ឋាភិបាលប្រោសសំណងឲ្យបានសមរម្យឲ្យកាន់តែឆាប់បើមិនដូច្នេះទេពួកគាត់ពំប្រមរស់រើផ្ទះចេញនោះទីខ្ញុំប្រាជីវវត្តជូអាស៊ីសេរីពីរដ្ឋធានី Washington អាស៊ីសេរី